ថ្ងៃក្រោយភពផែនដីហ្នឹងវានឹងអាចរលាយទៅតាមមហិច្ឆតានៃវិទ្យាសាស្ត្រហ្នឹងឯងអញ្ចឹងហើយបានជាអ្នកសិក្សាមែនតើគាត់ថាពីរហ្នឹងអត់ចោលបានមួយណាបានទេនេះសាសនានិងវិទ្យាសាស្ត្រចោលបានទេទស្សនៈជាតិនិងវិទ្យាសាស្ត្រចោលបានតែថ្លឹងខុសគឺពិភពលោកណាលាយនេះខ្ញុំអធិប្បាយខ្លះៗទេណាបងអូនឃើញទេអញ្ចឹងយើងមកដល់កន្លែងហ្នឹងយើងឃើញចៃហើយយើងឃើញថាភាសាកើតនឹងដំណើរមនុស្សវាអាចថា50000ឆ្នាំឬ500,000ឆ្នាំភាសាមានការវិចម្រើនណាស់មនុស្សបើអត់មានភាសាមនុស្សអត់ស្គាល់ភ្លើងទេមនុស្សដូចសត្វតោសត្វដំរីសត្វខ្លាអញ្ចឹងឃើញភ្លើងរត់ឃើញភ្លើងរត់តែដល់ក្រោយមកមនុស្សភ្លើងហ្នឹងមើលឃើញសត្វក៏ស្លាប់ទៅមនុស្សយកសាច់មកហូបឆ្ងាញ់ឆ្ងាញ់មនុស្សនឹងយកពាក្យភាសាប្រាប់ដល់កូនចៅទាំងអស់ភ្លើងមានសម្រាប់អ្នកឯងណាភ្លើងនេះជាអាវុធរបស់អ្នកឯងភ្លើងជាមធ្យោបាយសម្រាប់ចម្អិនសាច់ភ្លើងនេះសម្រាប់ជាមធ្យោបាយដុតកម្ដៅឲ្យខ្លួនអញ្ចឹងភ្លើងនឹងហើយដែលជាអាទិទេពធំជាងគេបំផុតរបស់មនុស្សដំបូងគេបងจะមើលអាទិទេពធំធំរបស់ពួកគ្រីស្ទៀនដោយពួកមូស្លីមដោយពួកយូដាដោយគេឲ្យតំណាងនិមិត្តរូបជាអណ្ដាតភ្លើងពួកមនុស្សគោរពភ្លើងណាស់ហើយមកដល់សប្តាហ៍ថ្ងៃហ្នឹងណាក៏នៅតែភ្លើងនឹងទេដែលមនុស្សទាស់ទែងគ្នាកាប់សម្លាប់គ្នាតែប៉ុន្តែភ្លើងសប្តាហ៍ថ្ងៃវាវិវត្តចេញពីភ្លើងអស់ភ្លើងអីហ្នឹងវាទៅដល់ធម្មពលបងឃើញមនុស្សឆ្លោះគ្នារាល់ថ្ងៃធម្មពលឥន្ធនៈធម្មពលអីធម្មពលលីចោមឥឡូវនេះមនុស្សចង់ទាញយកធម្មពលភពលើយកមកប្រើទៀតកាលណាអ្នកណាគ្រប់គ្រងទៅលើធម្មពលបានអ្នកហ្នឹងគ្រប់គ្រងសេដ្ឋកិច្ចពិភពលោកបានដូច្នេះការវិវត្តចេញពីធម្មពលហ្នឹងឯងភ្លើងហ្នឹងឯងហើយភាសាហ្នឹងដែលអប់រំឲ្យមនុស្សយល់ដឹងប៉ុន្តែពេលខ្លះដែលគាត់រកឃើញទៅក៏អត់ទាន់បានប្រាប់ទៅកូនចៅគាត់ផងហើយគាត់ស្លាប់បាត់ទៅតែអញ្ចឹងមានអ្នកណាទៅអ្នកយល់ដឹងពីក្រោយវាអត់ប្រហែលជាអំឡុង7000ឬក៏6000ឆ្នាំមុនបានន័យថា3000ឬក៏4000ឆ្នាំមុនគ្រិស្តសករាជមនុស្សនឹងបង្កើតអក្សរបាននេះភាសាបងត្រូវយល់ស្អីហៅភាសាភាសាគឺជាសូរសំឡេងប៉ះនឹងឥន្ទ្រីយអារម្មណ៍នាំឲ្យយើងយល់ដឹងអីមួយឧបមាថាខ្ញុំនិយាយអំពីដើមត្នោតនៅនេះអត់មានដើមត្នោតទេបើខ្ញុំនិយាយដើមត្នោតភ្លាមអារូបត្នោតហ្នឹងវាចូលទៅដល់អារម្មណ៍របស់បងណាបងនឹកឃើញអូនៅក្បែរផ្ទះអញដើមវាប៉ុណ្ណេះលូតទៅមុខមានផ្កាអញ្ចេះមានស្លឹកអញ្ចេះឃើញទេរូបបារម្ភដែលមនុស្សបង្កើតឡើងអាហ្នឹងភាសាចុះអក្សរអក្សរវាជាស្នាមគំនូសតាងឲ្យអ្វីមួយអញ្ចឹងប្រហែលជា6000ឬ7000ឆ្នាំមុនមនុស្សមានការវិវត្តជឿនលឿនបង្កើតបានជាស្នាមគំនូសគាត់តាណាអ្វីមួយអានោះហើយដែលគាត់ស្លាប់បាត់ទៅហើយតែចំណេះដឹងណាវាបន្សល់ទុកមនុស្សចំនួនក្រោយហ្នឹងយកមកសិក្សារៀនសូត្រធ្វើឲ្យវិទ្យាសាស្ត្រនឹងកាន់តែរីកចម្រើនគេរកឃើញរូងភ្នំមួយនៅអឺរ៉ុបណាដែលគាត់គូរូបមួយដែលមនុស្សម្នាក់ហ្នឹងស្ពាយសន្ទូចមួយដែលមានផ្លែសន្ទូចហ្នឹង7អញ្ចឹងគាត់គូហ្នឹងគាត់ចង់ប្រាប់មិត្តភក្តិគាត់ទៅរកគាត់នៅរូងភ្នំហ្នឹងណាគាត់ប្រាប់ថាគាត់ទៅនេសាទហើយរូងសន្ទូចហ្នឹងគឺនេសាទហើយមានត្រី7បានន័យគាត់ទៅនេសាទ7ថ្ងៃអញ្ចឹងអក្សរដែលពិភពលោកដែលមនុស្សទាំងអស់បង្កើតឡើងដំបូងឡើយនោះគឺអក្សររូបគូរូបហ្មងបើថាចង់និយាយពីពេងហ្នឹងគូរូបពេងហ្នឹងទៅបើចង់និយាយពីផ្ទះគូរូបផ្ទះទៅក៏ប៉ុន្តែប្រហែលជា4ឬ5000ឆ្នាំមុនអាចតែ5000ឆ្នាំមុនជនជាតិមួយនៅសមុទ្រមេឌីទែរ៉ាណេទ្វីតនេស៊ីនេះគាត់បង្កើតបានអក្ខរក្រមដែលបើឲ្យជនជាតិទ្វីនិកបើប្រទេសគឺទ្វីជាតិសាសន៍គឺទ្វីនិកជនជាតិទ្វីនេស៊ីគាត់បង្កើតអក្ខរក្រមអក្ខរក្រមហ្នឹងស្លាកព្យញ្ជនៈមាន4 10ទេស្លាកព្យញ្4 10ព្យញ្ជនៈ4 10អត់មានន័យទាំងអស់តែតែបូកបញ្ចូលគ្នាមកមានន័យរាប់លានដល់អញ្ចឹងមនុស្សធូរស្រាលមនុស្សអត់ខំប្រឹងទៅចាំគូគំនូរាប់ម៉ឺនរាប់សែនហ្នឹងទេចាំតែអក្ខរក្រមប្រមាណទៅគុំចូលគ្នាបង្កើតបានជាពាក្យបាទការវិវត្តនេះហើយដែលធ្វើឲ្យមនុស្សទាំងអស់នៅគ្រប់កលសម្ព័ន្ធគ្រប់ជាតិសាសន៍ទាំងអស់ហ្នឹងក៏យកអាហ្នឹងមករៀនសូត្រតាមបង្កើតបានអក្សររៀងៗខ្លួនទៅតាមអំបូរនៃជាតិសាសន៍នីមួយៗប៉ុន្តែសប្តាហ៍ថ្ងៃសួរថាអស់នៅភាសាដែលប្រើរូបជាសញ្ញានៅសល់ជនជាតិពីរគឺជនជាតិចិននិងជនជាតិជប៉ុនយើងឃើញចិនគាត់គូរូបឯងគូរូបប្រទេសគូរូប4ជ្រុងមកគូរូបមនុស្សគូរូបដៃមានដៃមានជើងមានក្បាលហ្នឹងមនុស្សនេះនៅមានពីរភាសាហ្នឹងចិនហើយនិងជប៉ុនប៉ុន្តែជប៉ុនគាត់ភាសាដែលគាត់ប្រើអក្សរគាត់ប្រើមាន3ប្រភេទណាមួយគាត់ប្រើបែបឡាតាំងមួយទៀតគាត់ប្រើតាមសូស៊ីមហ្វូនិកអន្តរជាតិមួយទៀតតាមរបៀបដើមរបស់គាត់គាត់សម្រួលធ្វើម៉េចឲ្យរៀនស្រួលខ្ញុំនិយាយមកដល់អក្សរអក្សរនេះហើយដែលធ្វើឲ្យមនុស្សមានការរីកចម្រើនខ្លាំងទីនេះរីកចម្រើនគឺមនុស្សចេះកត់ត្រានៅរឿងរ៉ាវខ្លួនឯងនៅបាតុភូតសង្គមនៅជីវភាពសង្គមមនុស្សដំបូងឡើយមនុស្សអត់ទាន់ចេះធ្វើអីទាំងអស់មនុស្សរស់នៅរបៀបម៉េចមនុស្សរស់របៀបបរបាញ់បើនិយាយពីសេដ្ឋកិច្ចគេហៅសេដ្ឋកិច្ចប្រមាញ់អញ្ចឹងហើយកាលទៅពេលខ្ញុំរៀនអក្សរសាស្ត្រដំបូងខ្ញុំយល់មិនច្បាស់សោះហើយខ្ញុំចេះឆ្ងល់ហេតុអីបានគេបកកែមែនអក្សរសាស្ត្រដល់ទៅលួចសង្កេតគេទៅគេចេះតាំងពីសេដ្ឋកិច្ចគេចេះតាំងពីច្បាប់អញ្ចឹងហើយបានគេចេះអក្សរសាស្ត្រគេបកកែពួករបបអាហារមនុស្សនេះដែលវាកំណត់ឲ្យបាននៅមនសិការនៅសមត្ថភាពចំណេះដឹង តែមនុស្សរស់នៅជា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 ពាណិជ្ជនោះមនុស្សមានអីហូបហូបស្លឹកឈើមានសាច់មានអីហូបព្រោះពេលនោះមនុស្សអត់ទាន់ស្គាល់ព្រួញអត់ទាន់ស្គាល់លំពេងអត់ទាន់ស្គាល់លោហៈធាតុផងមនុស្សបើដុំថ្មដូចអញ្ចឹងអាការហូបចុកបានតិចនាំឲ្យចំណេះដឹងវាការយឺតយ៉ាវក្នុងការគិតតែដល់ពេលជួបគ្រោះថ្នាក់ញឹកទៅមនុស្សចេះរស់នៅជាហ្វូងហ្វូងរស់ជាក្រុមទឹកតាងទឹកដីខ្មែរដែលគេរកឃើញវត្តមានមនុស្សចំណាស់ជាងគេបំផុតណានៅលើទឹកដីខ្មែរហ្នឹងណានៅបាត់ដំបងហ្នឹងឆ្នាំ1965គេបានរកឃើញនៅភ្នំតាក់ត្រាំងហ្នឹងគេហៅឈ្មោះថាលាអាងស្ពានដោយសារមុខលាអាងហ្នឹងមានថ្មម្ដុំដោះកោងដូចស្ពានអញ្ចឹងដល់គាត់មកធ្វើកំណាយឆ្នាំ1965នេះគេរកឃើញទៅតាំងមនុស្សរស់នៅទីនោះកាលនោះគាត់គិតស្មានប្រហែលជា7000ឆ្នាំជាងមុនបើបូកគ្រិស្តសករាជទៀតវាជិត9000ឆ្នាំតែឥឡូវនេះដែលគេធ្វើកំណាយថ្មីថ្មីនេះគេអាចរកឃើញថាមានអាយុកាល10000ឆ្នាំជាងអញ្ចឹងកន្លែងហ្នឹងវាជាជំនួយដល់ការសិក្សាអំពីអក្សរសិល្ប៍ព្រោះអក្សរសិល្ប៍វាសិក្សាពីមនុស្សមនុស្សយើងសប្ថ្ងៃអូនរាប់ថ្ងៃអូនសរសេរពាក្យពេចន៍ទាំងអស់ឃើញជាក់តននឹងបាលីតាក់ទងសំស្ក្រឹតទេចុះមនុស្សដែលកើតជំនាន់នោះមានទេអត់មានទេព្រោះមនុស្សនៅដាច់ពីគេហ្នឹងនេះហ្នឹងគឺនៅក្នុងសម័យបុព្វកាលដែលមនុស្សរស់នៅគប់សត្វគប់អីបេះផ្លែឈើហូបតែដល់មនុស្សចេះដាំដុះមនុស្សចេះធ្វើកសិកម្មនៅយើងនេះវត្តមានដែលយើងរកឃើញយឺតជាងគេបន្តិចដំបូងខ្ញុំគិតថាលឿនជាងគេនៅសំរោងសែនប្រហែលជា6000ឆ្នាំមុនសំរោងសែនគេធ្វើកំណាយដំបូងនៅក្នុងឆ្នាំ1876ហើយដោយលោកចែមកំណាយបន្តបន្តទៀតហើយកំណាយធំជាងគេដែលហង់រីម៉ុងស៊ុយឆ្នាំ1901តែហើយកំណាយបន្ទាប់ចុងក្រោយគេដោយលីវ៉ាណាក៏ដល់ឃើញកាយចុះទៅក្រោមជម្រៅ4ម៉ែត្រអឃើញផូស៊ីលដែលមនុស្សសម្ភារៈមនុស្សធ្លាប់ប្រើហ្នឹងមានតាំងពីថ្មមានតាំងពីលង្ហិនសម្រិតនេះក្អមមានតាំងពីកណ្ដៀវមានតាំងពីត្រល់មានតាំងពីសន្ទូចមានប្រយោជន៍សំខាន់ណាស់ក្នុងការសិក្សាអំពីអង់ត្រូប៉ូឡូស៊ីសិក្សាអំពីមនុស្សវិទ្យាសៀមគាត់ថាយើងលួចពូជស្រូវគាត់ខ្ញុំបានប្រាប់គាត់វិញថាអ្នកមានផុសតាងទេតែខ្ញុំមានផុសតាងអ្នកវិទ្យាសាស្ត្រចិននៅគន់វិញគាត់ប្រាប់ខ្ញុំថាប្រភពស្រូវដែលដាំមុនគេបំផុតនៅពិភពលោកនៅស៊ីសងប៉ាណានៅខាងដើមជិតទន្លេមេគង្គខាងលើខ្ញុំធ្លាប់ទៅដល់4 5ដងដែរនៅជនជាតិថៃនៅហ្នឹងពួកថៃនៅហ្នឹងពួកយួនហ្នឹងក៏នៅហ្នឹងវាប្រភពដើមហ្នឹងតែចុងក្រោយបំផុតខ្ញុំថាក្នុងក្រោយនៅសំរោងសែននេះក្រោយនៅបឹងទន្លេសាបឯងពួកយើងរកឃើញវត្តមានកណ្ដៀវហ្នឹង6000ឆ្នាំអញ្ចឹងបាទ6000ឆ្នាំជាងមុនអញ្ចឹងមនុស្សយើងយើងចេះបង្កើតការដាំដុះយូរហើយកន្លែងហ្នឹងដែលយើងយល់ឃើញថាជនជាតិខ្មែរហ្នឹងមានការវិវត្តលឿនហើយគេសម្គាល់បានទៅលើជំនឿប្រពៃណីក៏ដោយសារសំរោងសែនហ្នឹងក៏សំរោងសែនគេឃើញកលភាពមួយដែលដាក់គ្រោងចាំងនៅក្នុងហ្នឹងហើយមានចានសំណែនមួយក្នុងហ្នឹងហើយគ្រោងចាំងដាក់អង្គញ់ដៃអង្គញ់ជើងព្រោះមនុស្សកាលពីបុរាណគាត់យល់ឃើញថាមនុស្សចាប់បដិសន្ធិឡើងវិញចេញពីម្ដាយអង្គញ់ដៃអង្គញ់ជើងអញ្ចឹងដើម្បីឲ្យវាចាប់បដិសន្ធិបានវិញដាក់អង្គញ់ដៃអង្គញ់ជើងកន្លែងហ្នឹងខ្ញុំប្រាប់សៀមវិញថាអ្នកឲ្យលួចប្រពៃណីខ្ញុំទាំងអស់តែនិយាយថាលួចឯងអ្នកឲ្យទទួលឥទ្ធិពលពីខ្ញុំព្រះមហាក្សត្រថៃពេលដែលចូលទីមង្គលដាក់ក្នុងកោដ្ឋព្រះមហាក្សត្រខ្មែរក៏ដាក់កោដ្ឋប្រពៃណីកោដ្ឋហ្នឹងតាំងពី6000ឆ្នាំមុននោះពួកជាតិសាសន៍ទាំងអស់ដាក់ខុសគ្នាខ្លះដាក់បញ្ជោខ្លះដាក់កប់បញ្ឈរខ្លះកប់អង្គុយនេះតាមវប្បធម៌សាសនាដទៃតាមការវិវត្តនៃតំបន់នីមួយៗតាមការយល់ឃើញរបស់ជាតិសាសន៍នីមួយៗអញ្ចឹងអានេះយើងនិយាយមកវិញថាសម័យទាសភាពសម័យទាសភាពនោះគឺកសិកម្មចាប់ដើមយើងរកឃើញ6000ឆ្នាំមុនតែតាមការសិក្សាស្រាវជ្រាវអំពីពិភពលោកមនុស្សនេះចេះធ្វើកសិកម្មប្រហែលជា10000ឆ្នាំហើយការធ្វើកសិកម្មហ្នឹងហើយដែលនាំឲ្យមនុស្សមានការរីកចម្រើនលឿនណាស់រីកចម្រើនលឿនមិនមុនគាត់នៅដើរបេះផ្លែឈើដែលគប់សត្វហុងគាត់ទៅការដីវាលដីស្មៅដីព្រៃច្រើនអាការគុតគង់ចំណីអាហារគាត់អត់គ្រប់ទេដល់គាត់ចេះដាំដុះគាត់ត្រូវការដីធំប៉ុន្មានទេដីល្មមទេអាចចិញ្ចឹមជីវិតបានអញ្ចឹងអាការហូបចុកគ្រប់គ្រាន់នេះធ្វើឲ្យប្រាជ្ញាគាត់នឹងរីកចម្រើនដូច្នេះបានជាស្ថានភាពនៃការវិវត្តរបស់គាត់នឹងរីកចម្រើនទៅហើយយើងរកឃើញកាន់តែអស្ចារ្យមែនទែននៅឯមេមត់យើងរកឃើញគូទឹកដែលបុព្វបុរសខ្មែរចេះលើកទំនប់វត្តជុំវិញអានោះ4000ឆ្នាំអញ្ចឹងហើយបានការសន្និដ្ឋានរបស់អ្នកស្រាវជ្រាវមុនថាខ្មែរយើងបង្កើតជានគរពេលដែលមានវត្តមានឥណ្ឌាឥណ្ឌាអ្នកបង្កើតឲ្យតែការរកឃើញអានោះនាំឲ្យយើងយល់ឃើញថាខ្មែរយើងបង្កើតនគរមុនឥណ្ឌាមកដល់អញ្ចឹងជាតិសាសន៍ខ្មែរនេះមានការវិវត្តលឿនណាស់ដូច្នេះហើយយើងចង់ដឹងថាអាណាទៅជាប្រពៃណីដើមរបស់យើងអាណាដែលឥទ្ធិពលយើងទទួលពីឥណ្ឌាមកទទួលពីចិនមកព្រោះការសិក្សាអំពីអក្សរសិល្ប៍យើងត្រូវស្គាល់អំពីជីវភាពអំពីការរស់នៅពីជីវិតអំពីដំណាក់ដំណើរនៃការវិវត្តរបស់ក្រុមមនុស្សខ្ញុំព្យាយាមនិយាយមួយមួយសង្ខេបខ្លីប៉ុណ្ណឹងព្រោះខ្ញុំនៅតែគិតថាបងប្អូនប្រហែលជាយល់បានតិចទេ ព្រោះដោយសារបងប្អូនអត់មិនទម្លាប់អានណាអញ្ចឹងក៏ទម្លាប់អានឲ្យច្រើនបន្តិចហើយអានេះជារឿងធម្មតាមិនមែនថាបងខ្សោយទេដំបូងលើកទី1របស់យើងចឹងលើកទី2កាន់តែលឿនលើកទី3ទៅកាន់តែលឿនហើយអញ្ចឹងយើងត្រឡប់មកវិញយើងមើលប្រភពនៃអក្សរសិល្ប៍របស់យើងប្រភពអក្សរសិល្ប៍របស់យើងយើងមានពីរទី1គឺអក្សរសិល្ប៍ផ្ទាល់មាត់ពីដើមក៏ហៅអក្សរសិល្ប៍ផ្ទាល់មាត់ក៏រឿងព្រេងលោកលីថឹមតេក៏ហៅអក្សរសិល្ប៍រឿងព្រេងលោកលៀងហាប់អានក៏ហៅថាអក្សរសិល្ប៍ប្រជាជនលោកហ៊ុនកំសៀក៏ថាអក្សរសិល្ប៍បតិកិរិយាពាក្យថាអក្សរសិល្ប៍ជាប្រៃនេះទើបតែបង្កើតមាននៅក្នុងឆ្នាំ1979ទេដោយជំនាញការវៀតណាមនឹងជួយបង្កើតឲ្យហៅថា literature populaire នឹងប្រែពីបារាំងមកអក្សរសិល្ប៍ជាប្រៃពីដើមយើងហៅថាអក្សរសិល្ប៍រឿងព្រេងឬអក្សរសិល្ប៍ផ្ទាល់មាត់អានឹងជាប្រភេទអក្សរសិល្ប៍មួយដែលមានវ័យចំណាស់ណាស់បងមើលយើងដឹងប្រវត្តិយើងដោយសារអីដោយសាររឿងបថោងនាងនេះហ្នឹងឯងយើងដឹងប្រវត្តិភ្នំសំពៅដោយសារមានរឿងភ្នំសំពៅមានភ្នំរឿងទុងមន់យើងមានរឿងនេះរឿងនោះទៅអារឿងទាំងអស់ហ្នឹងរឿងព្រេងទាំងអស់ហ្នឹងដែលបញ្ជាក់អំពីប្រវត្តិបញ្ជាក់អំពីទំនៀមទម្លាប់ប្រពៃណីរឿងមលូស្លាបញ្ជាក់អំពីទំនៀមទម្លាប់ប្រពៃណីរឿងអាប៉ាងមើលឃើញខ្មោចនេះនឹងសិតតែជាវប្បធម៌មានតម្លៃបំផុតរបស់ប្រជាជាតិខ្មែរពីដើមមនុស្សពីដើមគេហៅថាឯកលក្ខណៈជាតិឯកៈនឹងមួយលក្ខណៈជាតិតែខ្ញុំសប្តាហ៍ខ្ញុំប្រើពាក្យមុនគេហៅថាអត្តសញ្ញាណអត្តនឹងខ្លួនសញ្ញាណដែលនិយាយពីខ្លួនយើងដែលបងអូនទៅមើលអានោះហើយបានបងអូនដឹងថាវប្បធម៌ខ្មែរនឹងមានតាំងពីណាមកហើយជីវិតរស់នៅរបស់សង្គមខ្មែរវាមិនតើខ្មែរប្រែប្រួលសង្គមទៅតាមតននឹងរបត់ប្រវត្តិសាស្ត្រពិភពលោកឬទេនេះយើងមើលនេះឃើញខ្មែរបានកត់ត្រាទុកទាំងអស់ហើយរឿងព្រេងទាំងឡាយមានប្រយោជន៍ណាស់សម្រាប់ប្រជាជាតិមួយមួយហើយមានប្រយោជន៍ណាស់ក្នុងការអប់រំមានប្រយោជន៍ណាស់ក្នុងការដែលរៀបចំនៅសិលធម៌នៅគុណធម៌នៅចរិយាសាស្ត្ររបស់មនុស្សបងមើលរឿងបរោះកំជិលមានប្រពន្ធគ្រប់លក្ខនេះរឿងនោះមួយអស្ចារ្យមែនទែនខ្មែរយើងឲ្យតម្លៃទៅលើមេដូច្នេះបានគេឲ្យតម្លៃលើស្ត្រីហ្នឹងអ្នកសិក្សាអំពី psychology ចិត្តសាស្ត្រគួរតែអានរឿងហ្នឹងបើខុសពីនាងហ្នឹងទេណារៀបការបានមួយថ្ងៃឡើងអ្នកគ្នាហើយព្រោះបរោះខ្ជិលណាស់ដីទៅស៊ីអត់ធ្វើអីទេប៉ុន្តែនាងមិនដែលស្ដីឲ្យហើយបរោះហ្នឹងណាសូម្បីតែស្ដាច់ក៏ប្រើអត់បានដែរបើចុងក្រោយបំផុតនាងអត់ប្រើបរោះហ្នឹងព្រមតែកាត់ព្រៃធ្វើអ្នកករណោះឲ្យព្យួរខ្សែបានឃើញនេះដោយសារនារីគ្រប់លក្ខណៈធ្វើឲ្យបរោះហ្នឹងខ្លាចទៅជាអ្នកមានបងទៅមើលរឿងមៀយើងនេះយើងអស្ចារ្យមែនទេអស្ចារ្យមិនត្រឹមតែបង្ហាញស្ត្រីជាធំក្នុងសង្គមគ្រួសារទេណាគេបានបង្ហាញតួអង្គស្ត្រីពីរស្ត្រីខាតលក្ខនិងស្រីគ្រប់លក្ខឃើញប្រពន្ធមាយើងដំបងរូបស្អាតនៅក្មេងប៉ុន្តែជាស្រីខាតលក្ខមាយើងក្រីក្រលំបាកជាត់កពឹសនៅតាមកំពង់ផែហ្នឹងមិនងាយបានសំបន្ទុកដៃគាត់ហូបយើងក៏ជ្រក់អស់ហើយដល់បានប្រពន្ធនាយសំពៅនេះដូរគ្នាមកនេះឃើញនេះរូបកាយចោមលំពំមិនល្អទេប៉ុន្តែនាងម្ដងភ្លាមនាងចុកកជើជាត់កំផ្លែតពេញកាយកាយកជើឃើញនេះបង្ហាញ